បលូស្រីនាងកញ្ញាកំពុងទស្សនាកម្មវិធីចម្រៀងសំណើពរប្រិមិត្តស៊ីឌីអិនបាទនៅក្នុងវគ្គនេះលោកអ្នកនឹងបានជ្រាបនៅអត្ថន័យខ្លឹមសារនៃបទចម្រៀងមួយបទទៀតដែលបងអូនសេងតារាតែងតែព្យាយាមចំណាយពេលចិត្តមួយទស្សវត្សហើយនៅក្នុងការធ្វើការចងក្រងនិងធ្វើការស្រាវជ្រាវនៅស្នាដៃនិពន្ធនិងស្នាដៃច្រៀងរបស់បុព្វបុរសយើងកាលពីសម័យមុនបាទឥឡូវសូមអញ្ជើញបងតារាស្វាគមន៍ទស្សនិកជនបាទសូមជម្រាបសួរលោកកាលយាយលោកពូអ្នកមីងនិងបងប្អូនទស្សនិកជនទាំងអស់ជាទីរាប់អានបាទនៅសប្តាហ៍នេះខ្ញុំបានសេងតារាបានវិលមកវិញហើយក៏នាំមកជាមួយនៅបទចម្រៀងរបស់រៀមច្បងពីរោះយកមកបង្ហាញអំពីប្រវត្តិនិងម្ចាស់ស្នាដៃជូនបងប្អូនទស្សនិកជនផងដែរថ្ងៃនេះបងអូនគិតថាលើកយកបទអ្វីមកជូនដល់ទស្សនិកជនបាទក្រោយពីយើងធ្វើកម្មវិធីជាច្រើនហើយខ្ញុំបានលើកយកអ្នកចម្រៀងយើងមានតាំងពីលោកស៊ិនស៊ីសមុទ្ររស់ត្រីសុធាក៏ដូចជាលោកអិនយេងជាដើមនិងលោកសុខម៉ាត់ថ្ងៃនេះខ្ញុំចង់លើកបទចម្រៀងមួយទៀតហើយយកបទអ្នកចម្រៀងយើងមួយរូបទៀតឲ្យបងប្អូនបានស្គាល់គឺបទខ្នើយមាសខ្នើយមាសបាទវ៉ាវកំរោះបានលឺណាខ្ញុំបានដែរលឺសោះខ្នើយមាសហេតុអីបងប្អូនលើកយកបទនេះមកមានប្រវត្តិយ៉ាងណាដែរបាទដោយសារលើកបទនេះគឺខ្ញុំចង់លើកអំពីអ្នកចម្រៀងយើងមួយរូបទៀតគឺលោកមីហុកសេងបាទបាទនេះជាគោលដៅរបស់ខ្ញុំបាទគាត់ថាលោកមីហុកសេងតាំងពីយើងបង្កើតនីតិនេះមកអត់ទាន់លើករបស់គាត់មកបទទេបាទបានអញ្ចឹងបានជាខ្ញុំលើកបទខ្នើយមាសនេះមកបានបាទហើយបទខ្នើយមាសនេះគឺជាសំនៀងរបស់លោកមីហុកសេងហើយបទនេះគឺនិពន្ធដោយកវីសេកមាសម៉ាឡៅពីបាទហើយតែមានកម្ពូលតន្ត្រីកវីឡងអ៊ុំតារាជាអ្នកសម្រួលតន្ត្រីបាទហើយបទខ្នើយមាសនេះនៅពេលបច្ចុប្បន្នគេនិយមបន្ថែមពីម៉ាត់ទៀតគេហៅថាខ្នើយមាសខ្នើយមុនបាទខ្នើយទុនបាទខ្នើយមាសខ្នើយមុនខ្នើយទុនត្រជាក់ខ្នើយមួយតកាយ2អ្នកបាទខ្នើយប៉វិញខ្សែនិស័យណាបាទលោកតាលាយដែលឆ្លាញ់វិស័យចម្រៀងចំនួនដើមប្រកាសជាចេះច្រៀងបទនេះហើយបាទហើយពិសេសបទនេះក្រៅពីសំឡេងនំអួយនំអាយរបស់លោកមីហុកសេងបងគឺយើងបានស្ដាប់នៅក្លឹមសាសង្កេះស្ងោយណាបទនេះពេលគេស្ដាប់ទៅលងលួចតែម្ដងកាលថាចម្រៀងបែបមនោសញ្ចេតនាជ្រាលជ្រៅបាទហើយដូចយើងដឹងហើយថាធម្មតាបទចម្រៀងរបស់លោកម៉ាឡូពីនិពន្ធ100បទមកសុទ្ធតែមនុស្សចេតនាមុតជ្រៅតែម្ដងបាទអូយណាបាទនាំធ្នាក់ធ្នាក់បណៈបំពាក់បំពូនណាបាទគាត់កម្រនិពន្ធបទចម្រៀងណាញាក់យីយីដោយលោកវ៉ៃហោថាវ៉ៃហោចេញមកញាក់អូយចង់សឹងតែគ្រប់បទតែបើលោកម៉ាឡូពីចេញមកគឺគាត់មនុស្សចេតនាគាត់មុតជ្រៅនៅក្នុងក្រៅបេះដូងរបស់គាត់នេះជានិស័យរបស់គាត់តាំងពីនាយមកណាបាទហើយលោកម៉ាឡូពីគាត់ចូលចិត្តធ្វើដំណើរទៅឆ្ងាយឆ្ងាយដោយសារគាត់ចង់ផ្ដិតយុទ្ធសាស្ត្រភាពអំពីធម្មជាតិនៅស្រុកខ្មែរយើងហ្នឹងបាទឲ្យតែទៅដល់ណាច្បាស់ជាមកវិញបានចម្រៀងមកបត់ឬពីបត់ហ៎រាប់ហូហាបាទបកាយណានៅក្នុងការរៀបរាប់អំពីធម្មជាតិនិងទេសភាពគាត់ប្រកបគុណស្នេហ៍នៅក្នុងដែរតែភ្ជាប់នឹងទេសភាពហើយយកស្នេហាគាត់ទៅបញ្ចូលជាមួយហើយតាមពិតនារីដែលគាត់ឆ្លាញ់នៅណានៅណីហ៎តែគាត់ទៅដល់បាត់ដំបងយកឈ្មោះនាងនោះជាប់នៅបាត់ដំបងហ៎ដល់កំពង់ចាមយកឈ្មោះនាងហ្នឹងយកជាប់កំពង់ចាមទៀតហើយយ៉ាងណាមិញបាត់ខ្នើយមាសក៏ដូចនេះដែរហើយលោកម៉ាឡូពីដែលគេឲ្យថាសនាមថាកវីសេកមាសនោះគឺគាត់តែងតែភ្ជាប់ពាក្យសេកនៅក្នុងបទចម្រៀងរបស់គាត់ហើយមួយទៀតចន្ទាចន្ទាសេកហើយចន្ទាហ្នឹងគឺជាឈ្មោះរបស់នារីដែលគាត់ស្រឡាញ់ហ្នឹងឯងគាត់តែមាននារីដែលគាត់សំណប់ចិត្តជាងគេគឺនាងចន្ទាអញ្ចឹងហើយបានជាទៅដល់ទីណាគាត់តែយកឈ្មោះនាងចន្ទាហ្នឹងភ្ជាប់ដូចជាទៅដល់បឹងកន្សែងគាត់តែអស់បឹងកន្សែងនោះខ្ញុំឆ្លោះភក្ត្រាទឹកថ្លាដោយពេជ្រភ្នែកខ្ញុំប្រឹងថ្មិចបំភ្លេចចន្ទាបាទភ្លេចអត់បានទេអត់បានទីទៅដល់កំពង់ចាមអក្ការាតាមព្រះពាយដែលបច្ចុប្បន្នគេនិយមហៅថាទឹកដីកោះប៉ែនណាបាទបងផ្ញើអក្ការាតាមព្រះពាយទៅបើចន្ទានៅដឹងរឿងជូចត់បាទហើយទៅដល់ជ្រោះពពុះពេជ្រចន្ទាបាទបងបងអោសិនថឹកទឹកលឺសូរគ្រីងគ្រីងដូចព្រៃជីវិតក្នុងរាត្រីស្ងាត់កំចាត់ទុក្ខាអោទឹកជ្រោះពពុះពេជ្រចន្ទាឈ្មោះដូចស្នាហាអញ្ចឹងតាមឈ្មោះដូចសំសាររបស់គាត់បាទហើយគាត់ទៅដល់រតនគិរីក៏តែបត់មួយទៀតចលោសេកមាសបាទព្រៃភ្នំជុំចិត្តងងឹតសូសែងគង្គាប្រឡែងនឹងភ្នត់ថ្មដាជ្រោះជ្រងសានស្ងាត់បាំងបាត់សូរិយាបាំងទាំងចន្ទាសង្សារកវីពាក្យរបស់លោកម៉ាល់ពីចេញមកមួយមួយគឺល្អមែនទែនបាទអញ្ចឹងបានថាពីដើមឲ្យតែមនោសញ្ចេតនាស្ដាប់បទរបស់លោកម៉ាល់ពីគឺមុតជ្រៅណា
ហើយស្នេហាគាត់រវាងលោកម៉ាលពីនិងនាងចន្ទាហ្នឹងគឺតែងចម្រៀងជាច្រើនឲ្យតានាងឈ្មោះចន្ទាគឺភាគច្រើនរបស់លោកម៉ាលពីហើយហើយតាមានចន្ទាគឺតែងតែមានពាក្យថាសេកមាសបាទដោយបទរឿងខ្ញុំចាប់ហើយរបស់លោកអិនយេនោះបាទរឿងខ្ញុំចាប់ហើយនៅឡើយស្រណោះតន្ទិញតែឈ្មោះចាលឺអក្ការាសេកមាសខ្សិនខ្សៃដោយដៃចន្ទាដែរបាទអត់ទៅតែឆ្ងាយពីចន្ទាបាទបាទហើយលោកម៉ាលពីគាត់ជាមនុស្សដែលថាមានវោហាសាសនៅក្នុងការតែនិពន្ធច្រើនហើយបទចម្រៀងរបស់គាត់ដែលនិពន្ធមកគឺតែតែមានលោកស៊ីនស៊ីសមុទ្រជានិពន្ធបទភ្លេងព្រោះថាលោកម៉ាលពីអត់ចេះភ្លេងទេអញ្ចឹងគាត់សរសេរតែប្រូលហើយបើក្រៅពីលោកម៉ាលពីក្រៅពីលោកស៊ីនស៊ីសមុទ្រដែលនិពន្ធចម្រៀងគាត់ហ្នឹងអ្នកចម្រៀងផ្សេងដែលគាត់និពន្ធឲ្យបើសិនជាអ្នកចម្រៀងចេះភ្លេងគឺអ្នកចម្រៀងនឹងនិពន្ធភ្លេងគាត់តែម្ដងដូចជាបទខ្នើយមាសនេះជាដើមគឺលោកមីហុកសៃជាអ្នកនិពន្ធបទភ្លេងហើយនឹងច្រៀងហើយដៃគូរបស់គាត់អ៊ុំតារាជាអ្នកសម្ដែងតន្ត្រីហើយយើងតែងតែឃើញឲ្យតែបទណារបស់លោកមីហុកសៃច្រៀងតែងតែមានអ៊ុំតារាគាត់ជាអ្នកសម្ដែងតន្ត្រីហើយគេហេតុអីព្រោះថាលោកអ៊ុំតារានិងមីហុកសៃនឹងគាត់ធ្វើការនៅលខោនជាតិជាមួយគ្នាកាលនោះមានលោកមីហកនិងហងតនហៈជាដើមហើយនៅក្នុងអត្តន័យនៃបទខ្នើយមាសនេះទោះបីជាគ្មានឈ្មោះនាងចន្ទាតែបទនេះគឺសម្ដៅទៅនាងចន្ទានឹងឯងបាទដែលជាសង្សារសំណាប់ចិត្តរបស់គាត់ហើយសប្ដាហ៍ថ្ងៃនៅមានជីវិតទីចន្ទាបាទតែជាឈ្មោះដែលគាត់ឧបដឹកឲ្យទីណាបាទបាទបាទហើយនាងចន្ទាហៅគាត់ថាបងសេកអញ្ចឹងហើយបានជាគាត់យករហស្សនាមសេកមាសហ្នឹងជាចន្ទាបាទជារហស្សនាមរបស់គាត់តាំងពីសម័យនោះហើយលោកម៉ាលពីចំនួនដើមគេហៅគាត់ថាអ៊ំម៉ាលពីឬក៏លោកម៉ាលពីទីគេហៅថាអ៊ំសេកអ៊ំសេកហ្នឹងហើយដោយសារគាត់ស្រឡាញ់នាងចន្ទានឹងពីបាទហើយបទនេះគឺថតជាថាសនៅអំឡុងចុងទសវត្សរ៍ឆ្នាំ60ថតឲ្យក្រុមហ៊ុនហេងហេងច័ន្ទឆាយាបាទអូពិសេសពិសាណាស់បាទខ្ញុំនិយាយតាមត្រង់បាទខ្លឹមសាររបស់បទចម្រៀងខ្នើយមាសខ្នើយមុនពិតជាពីរោះលន់លងលន់លួយមែនបាទដូច្នេះសូមលោកអ្នកបាទតាមដានទស្សនានិងស្ដាប់ដូចតទៅបាទហើយមុននឹងទស្សនាបងកុំភ្លេចមានតិចទៀតបាទនេះក្រៅពីសម្លេងមាសរបស់លោកមីហុកសេងគឺនៅមានសម្លេងខ្លុយរបស់លោកគ្រូយន្តការផ្លុំនៅបាល់បាត់នេះទៀតផងបាទអូមានខ្លុយទៀតបាទសម្លេងខ្លុយចម្រៀងរបស់គឺសម្លេងខ្លុយរបស់យន្តការបាទលោកគ្រូយន្តការសូមតាមដានទស្សនាដូចតទៅបាទខ្នើយកាយកេសាខ្នើយកងខ្នើយកលកាយាខ្នើយចាខ្នើយជូតទឹកណែងខ្នើយក្នុងទ្រុងមៀងខ្នើយស្រីប៉ាំងខ្នើយប៉ាំងខ្នើយស្បែកខ្នើយអបយំទួញសងវែកខ្នើយហែកវិញខ្សែនិស័យខ្នើយមាសខ្នើយមុនខ្នើយទុនត្រជាងខ្នើយមួយធ្លាប់កាយពីអ្នកខ្នើយបាំងទុកកាយដល់ខ្សែខ្នើយប្រចាំចិត្តខ្នើយប្តេជ្ញាផ្ដិតរួមរិទ្ធហរតីខ្នើយក្លិនក្លឹមខ្លួនស្រស់ស្រីខ្នើយថ្មីដែលអូនប្រាថ្នាឯកន្ត្រៃស្រីចាក់ស្មាស្ដាមដៅស្នាមចំណាំដួងចិត្តស្នេហារៀមរួងលើខ្នើយអង្គចាចិត្តខ្លោចផ្សាស្មានថាខ្នើយអូនអាណិតខ្នើយស្គៀបរមងខ្នើយអងនិស័យខ្នើយអូនបាក់ទុកចងដៃខ្នើយថ្លៃស្មើដួងជីវិតខ្នើយមានតែមួយខ្នើយទុកព្រួយខ្នើយសានអាណិតខ្នើយកម្មពុំបានដូចចិត្តខ្នើយគិតថាយើងព្រាត់គ្នាThank you.
กันตรายสรีจังสมาสตอบตะเออสนามจำนำดวงจัดสนายหาเรียมมารวงเลือกนายอังนิจาจัดนาคลาอยสาสมานทาคนายอ่อนอามัดขนายเกียบมรมงขนายอ่องนิสัยขนายอ่อนปะตุกจองใดขนายทลายสมาดวงชีวิตขนายเมียนแต้มวยขนายตุกรวยขนายแสนอนัตขนายกรรมปุ่มบานโดยจัดขนายกันทายืมปราดขนีពេលវេលារបស់យើងខែមែនតើហើយដល់ទីបញ្ឆោតបងប្អូនចង់ក្រោយមានអ្វីបញ្ជាក់បន្ថែមជំរាបជូនដល់ទូរទស្សនិកជនដែរទេបាទខ្ញុំជឿជាក់ថាលោកតាលោកយាយលោកពូអ្នកមីងនិងបងប្អូនទស្សនិកជនទាំងអស់ដែលស្ដាប់ចម្រៀងខ្នើយមាសរបស់លោកមីហុកសេអំបញ្ញមិញប្រកាសជាជួយចិត្តណាស់ហើយពីដើមមកខ្ញុំជឿជាក់ថាធ្លាប់តែពីរោះឥឡូវបានស្គាល់ទាំងប្រវត្តិអញ្ចឹងពិតជារំភើបណាស់អញ្ចឹងបទនេះគឺយើងដឹងហើយថាជាស្នាដៃដ៏វិសេសរបស់កវីកម្ពុជាមនោសញ្ចេតនាមាលា2ហើយដែលមានលោកមីហុកសេងជាអ្នកនិពន្ធបទភ្លេងនិងលោកអ៊ុំតារាជាអ្នកសម្ដែងតន្ត្រីហើយក៏បានលើនៅសម្លេងខ្លុយដល់កលួយដែលផ្លុំនាំមុខនៃបទនេះដោយលោកយិននីការបាទដែលជាឪពុករបស់នីការកូលីននីការសុភនាតបាទហើយយើងខ្ញុំសូមបញ្ជាក់ថាស្នេហារបស់លោកម៉ាលាពីនេះគឺជាមួយនឹងចន្ទាមានច្រើនណាស់ហើយទៅសេសម្បត្តិឆ្លងឆ្លើយគ្នានោះក៏ច្រើនដែរអញ្ចឹងហើយបានជាមានបត់ម៉ោង3ជំនីបងតំនួនអក្ការាស្រីចាតដៃហើយអក្ការាទឹកភ្នែកហ្នឹងសាររឿងរបស់គាត់ហើយហើយខ្ញុំសូមបញ្ជាក់ចុងក្រោយថាលោកម៉ាលាពីបានស្លាប់ទៅហើយកាលឆ្នាំ97បានស្លាប់ក្រោយលោកយិននីការចំនួន5ឆ្នាំលោកយិននីការទៅស្លាប់ឆ្នាំ92ទីបាទហើយលោកមីហុកសេងស្លាប់តាំងពីឆ្នាំ1976មកក្នុងសម័យពតពតណាសពថ្ងៃនៅមានតែម្នាក់ទេនៅមានជីវិតដែលបានរួមចំណែកនៅក្នុងការកសាងបទខ្នើយមាសគឺលោកអ៊ុំតារាបាទក៏ប៉ុន្តែឥឡូវលោកមានវ័យចំណាស់ហើយហើយមួយទៀតក៏ខ្ញុំចង់ជម្រាបជូនដល់បងប្អូនដែលស្រឡាញ់ជម្រាបជំនាន់ដើមដែរថាលោកអ៊ុំតារាមកដល់ពេលនេះវ័យ70 80ឆ្នាំទៅហើយឥឡូវនេះក៏កំពុងតែមានជំងឺធ្ងន់មែនទែនដោយសារគ្រោះថ្នាក់ចរាចរណ៍បាទកាលពីប្រហែលឆ្នាំមុនគាត់បុកគេបុកគាត់ម្ដងរួចហើយហើយពីការជឿណាឥឡូវកាលពីអាទិត្យមុននេះឬគឺបងប្អូនតែមកខ្ញុំថាឥឡូវគេបុកគាត់ម្ដងទៀតហើយឥឡូវគាត់សំនឹងវ័យចាស់ចរាផងអាឆ្អឹងហ្នឹងមិនអាចលូតលាស់បានទេណាអញ្ចឹងកំពុងមានជាភាពទរុនទ្រានណាបើសិនជាបងប្អូនដែលស្រឡាញ់តន្ត្រីកោជើងចាស់រូបនេះដែលសល់មិនច្រើនទេអាចជួយឧបត្ថម្ភបានទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកបាទខ្ញុំសូមជម្រាបតាមរយៈនីតិនេះតែម្ដងហើយបើចង់ដឹងប្រវត្តិរបស់លោកគ្រូអ៊ុំតារាតើមើលសភើមាសស្រាប់នៅកោភាកទី5ហើយបើប្រវត្តិលោកមីហុកសេងតើមើលក្នុងសភើមាសស្រាប់នៅកោភាកទី13ហើយខ្ញុំសរសេររួចហើយបាទបាទអរគុណច្រើនបាទលោកលោកស្រីនាងកញ្ញាជាទីក្រុមជាទីមេត្រីកម្មវិធីបានដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទនិងបងសេងតារាសូមអរគុណសូមជម្រាបហើយទុករួយខ្នើយស្លានអាណិតខ្នើយកម្មពុំបានដូចចិត្តខ្នើយគិតថាយើងប្រ